នៅខាងជុកវ៉ាមែនទេបាទនៅខាងជុកវ៉ា2ដោយសារបងស្រីធ្លាប់មកចាប់ខ្សែឡែងមុននឹងជួយរៀបរាប់តិចមើលលើកមុនខ្ញុំមកចាប់ថាមួយឆ្នាំហើយលោកគ្រូខ្ញុំមកចាប់កន្លែងលោកគ្រូម្ដងមកអញ្ចឹងទៅខ្ញុំងើបអត់រួចទេតែពេលមកកន្លែងលោកគ្រូអញ្ចឹងទៅបានខ្ញុំដើរបានអង្គុយបានបាទណាក់ងើបអង្គុយក៏អត់បានកំមើខ្លួនអត់បានចាប់មិនស្គាល់យប់ស្គាល់ថ្ងៃខ្ញុំទៅពេទ្យមិនក៏អត់ជាដែរបាទបានមកលោកគ្រូចាប់បានម្ដងអញ្ចឹងយកថ្នាំស្អំទៅខ្ញុំជាបាន 80% បាទអានេះគឺជារឿងពិតមែនទេបងជាគ្រូរយៈពេលបានមួយឆ្នាំហ្នឹងមែនទេបាទដល់ពេលឥឡូវហ្នឹងបងរៀនឈឺនៅអូនហ្នឹងបងមកជួបលោកគ្រូបន្ថែមទៀតឈឺសារហ្នឹងទៀតហ្នឹងដោយសារខ្ញុំធ្វើការធ្ងន់បាទបងអ្នកចូលផ្ទះលើកធ្ងន់លើកអីណាបងណាចាបាទចឹងបងមានពាក្យពេចន៍អីផ្ដាំផ្ញើទៅដល់អ្នកឈឺបងឲ្យសូមផ្ញើទៅអ្នកដែលឈឺដូចខ្ញុំឬក៏ឈឺចង្កេះឈឺជើងអីមកកន្លែងលោកគ្រូមកអត់ខកអំណងទេបាទពលខាងជួយព្យាបាលឲ្យចាប់តែម្ដងពីរដងជាហើយបាទគឺទៅខ្សែចាប់ភ្លាមដឹងភ្លាមអត់ចាំបាច់ថ្ងៃស្អែកទេមែនទេបងចាប់ភ្លាមដឹងធូរភ្លាមហ្មងបាទក៏ត្រូវគឺតែម្ដងហ្នឹងណាចាបើសិនជាកន្លែងលោកគ្រូចាប់អត់បាត់មែនខ្ញុំឈឺតែខ្ញុំមកទៀតបាទត្រូវហើយបាទនេះលោកគ្រូសូមបញ្ជាក់ប្រាប់ទៅដល់ពុកម៉ែបងប្អូនថាបើថ្មីមើលថាលេបថ្នាំឲ្យអត់អន់អានេះមានថាបន្ទោសថ្នាំមិនបកកែទេយើងដឹងថាចប់គៀបរស័យវាគៀបកម្រិតធ្ងន់អញ្ចឹងតើយើងមកជួបលោកគ្រូខ្ញុំអត់ដឹងដំបូងខ្ញុំអត់ដឹងខ្ញុំទុកឡើង8ឆ្នាំមែនឡើង8ឆ្នាំបាទឆ្នាំបានខ្ញុំស្គាល់កន្លែងលោកគ្រូបានខ្ញុំមកកន្លែងលោកគ្រូហ្នឹងបាទហ្នឹងហើយអញ្ចឹងបងនិយាយនេះសិតតែជាពាក្យពិតលោកគ្រូមានជួយលុយកម្មរៀលហ្នឹងណាបាទចឹងឃើញថាពុកម៉ែបងប្អូនយើងកតាឈឺចង្កេះឈឺខ្នងច្រើនដោយសារយើងធ្វើការធ្ងន់ហូបចំណីចំណុកគីមីហ្នឹងវាតែតែឈឺហើយចឹងខ្ញុំសូមផ្ដាំទៅដល់ពុកម៉ែបងប្អូនអ្នកដែលមានបញ្ហាកប់គៀបរស័យគឺកុំទុកយូរណោះបាទថ្មីគឺមកលឿនណាបាទម្ដងឯងបាត់ពីរដងឯងបាត់បាទចឹងអរគុណច្រើនហើយអរគុណច្រើនបងអ្នកដងណាបងណាបាទអរគុណ